ែកមិនទំនងអូនមើលរំលងការឈឺចាប់បងមិនសមសងសុខសុខបាត់បងអូនតើឲ្យបងទូទួយយកបែបណាទៅហើយវិញចាំបាញ់ខ្វល់ពីចិត្តគេអារម្មណ៍គេយ៉ាងណាស្រាញ់គេទៅស្រឡាញ់គ្នាពីអ្នកមិនបានមែនទេពើសូមគុំលើអាអ្នកអ្នកផ្សេងអូខ្លាចគេឈឺចាប់ខ្លាចគេស្លាប់មែនទេចង់មកវិញមាសមេក៏មានបេះដូងចិត្តស្រឡាញ់ចេះឈឺម្នាក់តែស្មូនបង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 ដោយសារតែនាងក៏តែក្បែរខ្លួនបងចាចោររូបបងបងមិនអាចគ្មានអូនអូនក៏ស្រឡាញ់អូនមិនដឹងត្រូវលះបងរៀនអត់មកនិយមដើម្បីក្តីស្រឡាញ់តខ្លួនគុំដល់ខ្លួនព្រោះតែអ្នកដូចទេសាតែនាងដូចតែក្បែរខ្លួនគុំចាចោររូបបងបងមិនអាចគ្មានអូនអូនក៏ស្រឡាញ់បងមិនដូចត្រូវលះបងរៀនអត់មកនិយមដើម្បីក្តីស្រឡាញ់តខ្លួនគុំដូចខ្លួនព្រោះតែអ្នកដូចទេរៀនអត់មកនិយមដើម្បីក្តីស្រឡាញ់តខ្លួនគុំដូចខ្លួនព្រោះតែនាងដូច